ស្សពុទ្ធសករាជ2561ដែលត្រូវនឹងថ្ងៃទី9ខែកញ្ញាឆ្នាំ2018នេះកម្មវិធីរបស់យើងនឹងជម្រាបជូននៅព័ត៌មានរយៈពេល3ម៉ោងគឺចាប់ពីម៉ោង8រហូតដល់ម៉ោង11បាទប៉ុន្តែយើងមាន2ក្រុមជើងជម្រាបជូននៅ2វេនហើយនៅក្នុងព្រឹត្តិការណ៍នេះយើងមានព័ត៌មានសំខាន់ដែលតាក់ទងទៅនឹងអ្វីដែលកើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងហើយយើងមានសារលិខិតរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាផ្ញើជូនសម្តេចគមហាសនាបតីតេជោសែនយុរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយើងមានបទយកការហើយយើងក៏មានកិច្ចសម្ភារនៅអចុងកម្មវិធីផងដែរបាទទស្សនជនសម្រាប់ថ្ងៃនេះនាងគុណធាគឺសម្រាប់សិស្សសានុសិស្សដែលបានប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិកន្លងមកឃើញថានៅរាជធានីភ្នំពេញនៅខេត្តកណ្ដាលទៅថ្ងៃនេះគឺប្រកាសលទ្ធផលហើយអញ្ចឹងបងប្អូនដែលប្រឡងនៅនេះពេលកន្លងមកហ្នឹងគឺថាទន្ទឹងរង់ចាំលទ្ធផលរបស់ខ្លួនហើយថ្ងៃនេះចេញហើយប្រហែលជាតាមការប្រកាសនោះប្រហែលជាម៉ោង1រសៀលលទ្ធផលនឹងប្រកាសជាផ្លូវការហើយសម្រាប់នៅថ្ងៃទី10ថ្ងៃស្អែកហ្នឹងលទ្ធផលនឹងប្រកាសទូទាំងប្រទេសបាទបាទអញ្ចឹងបងប្អូនដែលគាត់បានធ្វើច្រើនគាត់សង្ឃឹមថាគាត់នឹងទទួលបានពិន្ទុល្អនីតិល្អព្រោះថាឥឡូវនេះនីតិក៏គេគិតយកនីតិដែលមិនទៅថាការពីស្មារតីប្រឡងយកតែមធ្យមបើមធ្យមល្អល្អបង្គួរល្អណាស់តែឥឡូវនេះគឺមាននីតិ ABC គឺទទួលបានលទ្ធផលល្អដល់នីតិ A គឺកន្លែងណាក៏ដាក់ទទួលបានអាហារូបករណ៍ដែរបាទអាហារូបករណ៍នេះគឺសំខាន់ណាស់សម្រាប់ជួយទៅដល់សិស្សានុសិស្សជាពិសេសនោះគឺជួយកាត់បន្ថយភាពក្រីក្រជួយកាត់បន្ទុកចំណាយរបស់ឪពុកម្ដាយដែលចំណាយទៅលើការសិក្សារៀនសូត្រហើយការផ្ដល់អាហារូបករណ៍នេះគឺជួយជំរុញឲ្យជាការផ្ដល់ឱកាសមួយទៅដល់សិស្សឲ្យគាត់នឹងមានឱកាសនៅក្នុងការក្រេបជញ្ជក់យកចំណេះដឹងផ្សេងផ្សេងមកអភិវឌ្ឍខ្លួនឯងអភិវឌ្ឍគ្រួសារនិងសង្គមជាតិបាទអរគុណបាទសុស្ជុនសម្រាប់ព័ត៌មានសំខាន់ដំបូងនេះយើងមានព្រះរាជសារលិខិតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានអបអរសាទរនឹងជឿជាក់ទៅលើរាជរដ្ឋាភិបាលអាណត្តិទី6ដែលដឹកនាំដោយសម្តេចគមហាសនាបតីតេជោសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទឥឡូវនេះខ្ញុំសូមជម្រាបជូននូវខ្លឹមសារនៃសារលិខិតរបស់ព្រះមហាក្សត្រទាំងស្រុងបាទជូនសម្តេចអគ្គមហាសនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសនាបតីតេជោហ៊ុនសែនជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតនិងស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតខ្ញុំមានហឫទ័យរីករាយចំពោះសម្តេចអគ្គមហាសនាបតីតេជោត្រូវបានរដ្ឋសភានីតិកាលទី6បោះឆ្នោតផ្ដល់សេចក្តីទុកចិត្តជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយនឹងអសរជនជាតិជាសមាជិករាជរដ្ឋាភិបាលដើម្បីដឹកនាំនិងកសាងប្រទេសជាតិជាបន្តទៅទៀតខ្ញុំសូមកោតសរសើរដល់កក់ក្តៅបំផុតចំពោះសម្តេចអគ្គមហាសនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំសកម្មភាពរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាទទួលបានជោគជ័យដ៏ធំធេងខ្ញុំជឿជាក់ថានៅក្នុងអាណត្តិទី6ជាបន្តទៀតនេះសម្តេចអគ្គមហាសនាបតីតេជោព្រមទាំងសម្តេចឯកឧត្តមលោកជំទាវជាអសរជននៅក្នុងជួររាជរដ្ឋាភិបាលនឹងដឹកនាំប្រទេសទទួលបានមហាជោគជ័យបន្ថែមទៀតលើបេសកកម្មដ៏ឧត្តុង្គឧត្តមដើម្បីជាឧត្តមប្រយោជន៍របស់ប្រជាជននៅទូទាំងព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមប្រសិទ្ធពរជ័យបវរសុស្ដីសិរីមង្គលវិបុលលសុខមហាប្រសើរជូនសម្តេចអគ្គមហាសនាបតីតេជោនិងសម្តេចឯកឧត្តមលោកជំទាវជាអសរជននៅក្នុងជួររាជរដ្ឋាភិបាលសូមបានប្រកបតែនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមសម្តេចអគ្គមហាសនាបតីតេជោទទួលនូវសេចក្តីរាប់អានដ៏ខ្ពង់ខ្ពស់បំផុតនិងស្រឡាញ់ដ៏ជ្រាលជ្រៅអំពីខ្ញុំអតិលេខានរោត្តមសីហមុនីបាទហើយយើងក៏មានសារលិខិតរបស់សម្តេចគមហាសនាបតីតេជោហ៊ុនសែនផ្ញើថ្វាយព្រះករុណាព្រះបាទព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាផងដែរបាទឥឡូវនេះខ្ញុំសូមជម្រាបជូននៅខ្លឹមសារនៃសារលិខិតនេះទាំងស្រុងបាទសូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបបិទ្ធព្រះករុណាជាអម្ចាស់ជីវិតដំកល់លត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាបឋមទូលព្រះបង្គំជាខ្ញុំសូមថ្លែងអំណរគុណសូមថ្លែងអំណរព្រះរាជគុណប្រកបដោយបតិសមរសរីករាយជាអនេកបកាដោយបានទទួលព្រះរាជសារលិខិតព្រះករុណាថ្លៃវិសេស
ដែលទ្រង់សពព្រះរាជហឫទ័យប្រោះព្រះរាជទាននៃការអបអរសាទរព្រមទាំងប្រសិទ្ធពរបវរមហាប្រសើរចំពោះទូព្រះបង្គំជាខ្ញុំដែលមានមហាកិត្តិយសត្រូវបានរដ្ឋសភាបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាណត្តិទី6ដើម្បីដឹកនាំនិងកសាងប្រទេសជាតិជាបន្តទៅទៀតក្នុងវរឱកាសដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រនេះទូព្រះបង្គំជាខ្ញុំសូមព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់បំផុតសម្ដែងថ្វាយនឹងការបដិញ្ញាចិត្តខិតខំបំពេញកាតព្វកិច្ចបម្រើជាតិសាសនាព្រះមហាក្សត្រក្រោមម្លប់ព្រះតេជះសម្ភារទ្ធាបារមីនៃព្រះករុណាជាអម្ចាស់ជីវិតព្រមទាំងសម្ដេចព្រះមហាក្សត្រីព្រះរាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គតែងតែប្រទាននឹងការគាំទ្រជាអតិបរមាចំពោះទូលព្រះបង្គំជាខ្ញុំជារៀងរហូតមកជាថ្មីម្ដងទៀតទូលព្រះបង្គំជាខ្ញុំនឹងភរិយាសូមលំអោនកាយក្រាបថ្វាយព្រះសព្ទសាទុការពរបវរមហាប្រសើរសូមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងស្ដេចទ្រង់មានទ្រង់ប្រកបស្ដេចទ្រង់ព្រះប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមព្រះករុណាថ្លៃវិសេសស្ដេចទ្រង់ប្រោះព្រះរាជមេត្តាទទួលនៅអភិវន្តនកិច្ចនិងកតញ្ញូតាធរដ៏ខ្ពង់ខ្ពស់បំផុតអំពីទូព្រះបង្គំជាខ្ញុំថ្ងៃសុក12ខែស្រាបឆ្នាំចសម្រិទ្ធសពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី7ខែកញ្ញាឆ្នាំ2018ហត្ថលេខាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចាអរគុណនៅក្នុងឱកាសនោះផងដែរគឺសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុនៃព្រះរាជាណាចក្រកម្ពុជាគឺជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រសម្ដេចអគ្គមហាសេនាបតីតេជោជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំមានហឫទ័យរីករាយចំពោះសម្ដេចអគ្គមហាសេនាបតីតេជោដែលត្រូវបានរដ្ឋសភានីតិកាលទី6បោះឆ្នោតផ្ដល់សេចក្តីទំនុកចិត្តជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយនឹងអិសរាជជនជាសមាជិករាជរដ្ឋាភិបាលដើម្បីដឹកនាំនិងកសាងប្រទេសជាតិជាបន្តទៅទៀតខ្ញុំសូមប្រសិទ្ធពរជ័យបវរសួស្តីសិរីមង្គលវិបុលសុខមហាប្រសើរជូនសម្តេចអគ្គមហាសេនាបតីតេជោនិងសម្តេចឯកឧត្តមលោកជំទាវជាសមាជិកនៅក្នុងជួររាជរដ្ឋាភិបាលបានប្រកបតែនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀនឃ្លាឡើយសូមសម្ដេចអគ្គមហាសេនាបតីតេជោទទួលនៅសេចក្តីរាប់អានដ៏ខ្ពង់ខ្ពស់បំផុតអំពីខ្ញុំធ្វើនៅព្រះបរមរាជវាំងថ្ងៃទី6ខែកញ្ញាឆ្នាំ2018ហត្ថលេខានរោត្តមមុនីនាថសីហនុជានៅក្នុងឱកាសនោះផងដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានធ្វើការទូលក្រាបបង្គំថ្វាយសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរនៅក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលបបិទ្ធអង្គសម្ដេចម៉ែជាអង្គម្ចាស់ជីវិតតម្កល់លើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាបឋមទូលព្រះបង្គំជាខ្ញុំសូមថ្លែងអំណរគុណព្រះរាជគុណប្រកបតដោយបតិសោមនស្សរីករាយជាអនេកកប្បកាដោយបានទទួលព្រះរាជសារលិខិតអង្គសម្ដេចម៉ែជាអង្គម្ចាស់ដែលទ្រង់សពព្រះរាជហឫទ័យប្រោះប្រទាននៅការអបអរសាទរព្រមទាំងប្រសិទ្ធពរមហាបវរប្រសើរចំពោះទូព្រះបង្គំជាខ្ញុំដែលមានមហាកិត្តិយសត្រូវបានរដ្ឋសភាបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាណត្តិទី6ដើម្បីដឹកនាំនិងកសាងប្រទេសជាតិជាបន្តទៅទៀតនៅក្នុងវរឱកាសដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រនេះទូលព្រះបង្គំជាខ្ញុំសូមព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់បំផុតសម្ដែងនូវការបញ្ញាចិត្តខិតខំបំពេញកតបកិច្ចបម្រើជាតិសាសនាព្រះមហាក្សត្រក្រៅមលប់តេជះសម្ភារទ្ធីបារមីនៃសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈបកពងពួរបំផុតព្រមទាំងព្រះករុណាជាអង្គម្ចាស់ជីវិតដែលព្រះអង្គតែងតែប្រទាននូវការគាំទ្រជាអតិបរិមាចំពោះទូលព្រះបង្គំជាខ្ញុំរៀងរហូតមកជាថ្មីម្ដងទៀតទូព្រះបង្គំជាខ្ញុំនិងភរិយាសូមលំអោនកាយក្រាបថ្វាយព្រះសព្ទសាធុការពរមហាប្រសើរសូមព្រះអង្គសម្ដេចម៉ែជាទីគោរពសក្ការៈស្ដេចទ្រង់ព្រះប្រកបទៅដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាឡើយ
Som ang sam dak mai chi ang mcha chi vat dam ko le tbong chi ti korop sakara sdaich trong pro pra rich metta tatul neu aphi watana kich nang katanyu ta thoa da khpong phu bom phot pi tul pra bangkom thngai sok 1200 khai srap chnam cho samratasa put sakara 2562 rektani phnom peing ngay ti 7 khai kanya chnam 2018 hat lekha sam dak akke maha sena padai ti cho hun sain បាទអរគុណយើងញាតិប្រជាប្រមឬមួយទៀតទស្សនជនតែតកតងទៅនឹងពិព័រការងារនិងផលិតផលជាតិសម្រាប់ឆ្នាំ2018និងប្រពៃធ្វើនៅខែតុលាបាទហើយបើតាមអ្វីដែលជាការប្រកាសរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចេញសេចក្តីព័ត៌មានថាបើសិនជាមិនមានការប្រែប្រួលទេបាទសម្ដេចអគ្គមហាសេនាបតីដេជោនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងដឹកនាំគណៈប្រតិភូជនខ្ពស់បាទអញ្ជើញចូលរួមនៅក្នុងពិព័រណ៍ចិនអាស៊ានលើកទី15គឺនៅថ្ងៃទី10ដល់ថ្ងៃទី12ខែកញ្ញាឆ្នាំ2018នៅក្នុងទីក្រុងណានីនខេត្តខ្វាងស៊ីតាមការអញ្ជើញរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនបាទសម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងត្រូវអមដំណើរដោយឯកឧត្តមហោនំហុងឧបនាយករដ្ឋមន្ត្រីឯកឧត្តមប៉ាន់សុសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងឯកឧត្តមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចររួមទាំងអិសរាជជនរដ្ឋាភិបាលដទៃទៀតនិងធុរជននៃពីសភាពាណិជ្ជកម្មកម្ពុជាពិព័រណ៍ចិនអាស៊ានលើកទី15ដែលនឹងប្រព្រឹត្តឡើងក្រោមមូលបត់រួមគ្នាកសាងវិថីសោតសមុទ្រសតវត្សទី21និងនាវានុវត្តសហគមន៍ចិនអាស៊ាននឹងដាក់ចេញនៅផលិតផលផ្សេងផ្សេងពីគ្នាជាច្រើនពីអាស៊ាននិងចិនដើម្បីជំរុញកិច្ចសហប្រតិបត្តិការរបស់វិស័យឯកជននៅក្នុងផ្នែកពាណិជ្ជកម្មធុរកិច្ចវិនិយោគនិងទេសចរឲ្យកាន់តែប្រសើរឡើងសម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងថ្លែងសន្ទរកថាគន្លឹះនៅក្នុងពិធីបើកពិព័រណ៍ចិនអាស៊ានឆ្នាំលើកទី15នៅក្នុងគោលបំណងលើកស្ទួយពាណិជ្ជកម្មនិងវិនិយោគរវាងអាស៊ាននិងចិនរួមទាំងតេទៀងវិនិយោគិនភ្ញៀវទេសចរចិនដែលមានសក្តានុពលមកកាន់តំបន់អាស៊ាននៅក្នុងនាមកម្ពុជាជាប្រទេសដែលកិត្តិយសនៅក្នុងព្រឹត្តិការណ៍ឆ្នាំនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមហានជឹងឧបនាយករដ្ឋមន្ត្រីចិននឹងអញ្ជើញជាអធិបតីនៅក្នុងពិធីកាត់ខ្សែបូដើម្បីសម្ពោធព្រះពលាជាតិកម្ពុជារួមទាំងអញ្ជើញទស្សនាសាលពិព័រណ៍ពាណិជ្ជកម្មកម្ពុជាផងដែរអបលោកពេទ្យាការស្នាក់នៅប្រទេសចិនសម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងជួបពិភាក្សាការងារដាច់ដោយឡែកពីគ្នាជាមួយនឹងអិសរាជជនចិននឹងទទួលការជួបសម្ដែងការគូសំពីថ្នាក់ដឹកនាំខេត្តខ្វាងស៊ីនិងថ្នាក់ដឹកនាំផ្នែកធុរកិច្ចសំខាន់សំខាន់និងនាយកប្រតិបត្តិនៃក្រុមហ៊ុននានារបស់ចិនព្រមទាំងផ្ដល់បទសម្ភាសដល់អ្នកសារព័ត៌មានចិនផងដែរគូកត់សម្គាល់ផងដែរថាពិព័រណ៍ចិនអាស៊ានបានប្រពៃធ្វើឡើងជារៀងរាល់ឆ្នាំនៅក្នុងគោលបំណងសំខាន់គឺដើម្បីពង្រឹងនិងពង្រីកបន្ថែមនៅកលានុវត្តភាពធុរកិច្ចនិងពាណិជ្ជកម្មឲ្យកាន់តែស៊ីជម្រៅដើម្បីសម្រេចឲ្យបាននៅគោលដៅវិនិយោគទុននៅក្នុងទំហំទឹកប្រាក់1ទ្រីលានដុល្លារសហរដ្ឋអាមេរិកពីប្រទេសចិនមកកាន់តំបន់អាស៊ាននិង150ពាន់លានដុល្លារសហរដ្ឋអាមេរិកពីតំបន់អាស៊ានទៅកាន់ប្រទេសចិននៅឆ្នាំ2020ផងដែរជាអង្គនសម្រាប់ព័ត៌មានជាបន្តក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈគឺចេញសេចក្តីជូនដំណឹងស្ដីអំពីពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2018និងប្រពៃធ្វើឡើងនៅថ្ងៃទី27រហូតដល់ថ្ងៃទី28ខែតុលាឆ្នាំ2018នៅអគារពាណិជ្ជកម្មនិងពិព័រណ៍កោះពេជ្រក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈមានកិត្តិយសសូមជម្រាបជូនទៅដល់ក្រសួងស្ថាប័ននយោជកអ្នកផ្ដល់ការអប់រំបណ្ដុះបណ្ដាអ្នកស្វែងរកការងារធ្វើសិស្សនិស្សិតនិងសាធារណជនមេត្តាជ្រាបថាតាមរយៈកិច្ចសហការជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាដែលហៅកាត់ថាជីម៉ាក់ក្រសួងនឹងរៀបចំពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2018 National Career and Productivity Fair 2018ពីថ្ងៃទី27ដល់ថ្ងៃទី28ខែតុលាឆ្នាំ2018ចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង20យប់នៅឯអគារពាណិជ្ជកម្មនិងពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញព្រឹត្តិការណ៍ការងារដ៏ធំជាងគេបំផុតនៅកម្ពុជាលើកទី8នេះរៀបចំឡើងនៅក្នុងគោលបំណងដើម្បីបង្កើតជាវេទិកាជួបជុំគ្នានៅកន្លែងដោយងាយស្រួលសម្រាប់
ในยุทธชั่วเนี่ยดอลกาอบรมบรรดาบรรดาหนึ่งเนี่ยสไปร์กางีทเวอร์กาพลับโดหนึ่งใจรุมเล็กปรบียนตีบซ่ากางีพร้อมแต่งเลือกกัมพัวกาโยดังนั่งบรรดากำนัดอัมพีผลิตภัณฑ์กางีในยุทธชั่วไอทเวอร์กาสับสายปีดับเบิลกาเชื่อเรื่องกำลังพลกรรมเนี่ยเปปัจจุบันหนึ่งอนาคตดับใบแต่ตีงเนี่ยสไปร์กางีทเวอร์เอาเมียนสมบัติภัณฑ์เนี่ยสไปร์กางีทเวอร์ไอดับปีรกางีเนื้อหนึ่งก่อนไหลตัวพร้อมเตียงตัวบานปอดเมียนอัมพีเอาการการเงียนในปัจจุบันนั่งอนาคตพร้อมเตียงเอาการในขนมกาอภิวัตจำเนียงเงียนีเนี่ยด้านการอบรมบรรดาบรรดาไอซับไซการวิธีศึกษาแวะศึกษาในการวิธีอภิวัตจำเนียงครบประเภทบังไฮอัมพีกุมนัดจำเนียงนั่งปัจจัยข่าววิจัยสำหรับเลือกกำปั้วผลิตภัณฑ์ประสิทธิภาพในขนมอาชีวกรรมตามระยะการบังไฮจกใจกลมรูระบบกรรมกรอยู่เจ็ดชั้นน้ำนักการใจกำเล็กบทพิสูจน์จำแนกดังจำแนกเฟอร์ระบบเนี่ยจำเนียงระบายระบายจิตนั่งอันตรจิตปอดเวติกาสำหรับบังการบันไดตุ่มเนี่ยตุ่มน้องพนักทนเทียนเมนูสิ่งใดจูดดำนังขังเลนี่กอบานจะเรียบจูนกรบกระทรวงสถาบันกรมหนสหกรีองการจิตอันตรจิตสวัยรกางเหตุเฟอร์นักสาธารณชนได้มีบ่มน้องโจรวมต่างปีปัวนังโจรวมหรือก่อการตัวบ้านปอดเมียนปุสดาอัมพีการแบบที่ปีพอการเงียนนั่งผลิตภัณฑ์เจียดชนามปีปอนดับรำใบนี้ส้มตำเนะตำน้องมกตีแผนเงียเจียดมกระบอหนังการเงียนในกระทรวงการเงียนนั่งบรรดาบรรดาวิจิจิเวตตามระยะเล็กตุลศัพท์ส้มดับรำปีรำใบรอยเจ็ดสับรำมวยจ่าสมภัยโตคือเล็กส้มดับรำปีรำใบรอยเจ็ดมวยรำใบรอยรำปีจากทวนาริธนีพนมเปิ้งไงปดดับมวยการไข่สราบชนามจอสำหรับสระปศักรายปีปอนปั้มร้อยหกสปีบ่าอคุณทุสจุนในเวนิยคมติปีเนี่ยสมานยาสำหรับติสันบ่าจุกจีปีมุกจำนวนเชี่ยวไว้ได้ขยมตะตัวบาทหากขยมกันไตตะตัวเบียบันไทม์เตี้ยสำหรับการรุนเฮอร์บอกครูสักขยมกันไตจุกจีรอลเสวากรรมขยมบ้านบ่มเป็นย่างหล่อสำหรับอัตเตติจุนรบกขยมหายขยมก็กังแต่บ่มเป็นยังละอ้ออัดกระจอกแทนทีนสำหรับสกรรมภีประจำทั้งไงในการรุ่นในระบบขยมครบกะละเทศะคือสดแต่ชีสุพแพ้มึงกุลการรุ่นในดอกประซาได้เป็นตีบรรจอบจากประดามแต่ตัวโยการรุ่นในจมวิเพียบจบใจครั้งเวลาพลวงมดไม่ระบบบริเฟงหวดบริเฟงหวดเพื่อเอาชีวิตลูกเนี่ยกันแต่มีนในแวะศึกษาทำไมหนึ่งจ้าปรามหนึ่งไงที่ประมุ่ยท้ายใส่หาขามุกนี่สลาอันตรจิตสาวปริมมีนตีตั้งเนื้อบริเป็นหุดบังสนาวส้มน้องก้นก้นระบาดลูกเนี้ยหมกเจ้าชมวยเลยนี่กันไหลมีนกำนันส้มแต่ตรงตามตู้รูซามเลยส้มมาไพ่ใบปีรอยสามสมุยมารอยมาไพ่ปีมาจ้าเพื่อนรางวัลอันตรจิตกำบูลเนี่ยประยุทธ์กันดับได้ไดไอเอสไอพามบานเตเลแล้วจันทร์ฤดูกาลปีมุ่ยบานตุเลกุมขมายฤดูกาลที่ปีบานมกดอลฮาวตาวเนน่าจิมจ่าเชิงไอตุ่มเงิน65กิโลกรัมไงอาทิตย์ที่ประมวลกันยานีแวะประดับปลวนเมืองสกุลประกวดชมวยดินดาโพสอธัญญาลากูมันตะเพียบอันตรจีนปนชายรักทีประกวดชมวยเกรียงไกรต่อเสลาชัยเล่าจันเตรียประกวดชมวยนำขบวนรวมแต่งกูพิเศษชิชรันเตียนสายพตัวจับปีมองดับมวยไทยตรังต่อเติมตามกระจกตู้ตัว CMC เปลี่ยนรางวัลอันตรจิตกัมพูลได้ประโยชน์กันนับได้ใด ISI พามอุปถัมภ์ได้มุกดอย ISI พามจอบทุนชื่อนิรันดร์คาราบาวร้อมเล่งโฮกันเชียวจะมวยกัมพูลแต่ละจำเรียงแต่ละกำลังประจำประเทศลงกัมวิธีดนตรีคาราบาวปีป่อนดับปรำไปโฆษณาจะมวยนาคาปิซาเพสกี้คาราบาวดอตระแกะช่วยช่างจะมวยกัมพูลราชบุรีกัญญาซอกไม่ใส่ลูกชมลีโนลูกสาวซากดาการสัมภาษณ์โซฟิเซ่กรมกำลัง CBS
នៅថ្ងៃអាទិត្យទី9ខែកញ្ញាឆ្នាំ2018នៅស្ទីឌីយ៉ូ CMC ឬសៃកៅខ្សែផ្ទាល់ចាប់ពីម៉ោង6ល្ងាចតទៅលើកញ្ចក់ទូរទស្សន៍ CMC តន្ត្រីខារ៉ាបាវឧបត្ថម្ភដាច់មកដោយខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យគម្របអ៊ីឈីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកទឹកត្រជាកាមាសបបកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាត្រីខសញ្ញាមកុដជាជម្រើសថ្មីសម្រាប់មេផ្ទះគ្រប់រូបត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើគេល្អម្លេះទេព្រៃតុលាសៀងភៀវត្រាតាប៉ែជួយបានមេផ្ទះកក់ក្ដៅទាំងគ្រួសារថ្នាំដុសធ្មេញដបូគូផ្កាឈូក2ដើម្បីសុខភាពអញ្ចាញនិងធ្មេញដែលស្អាតល្អពីធម្មជាតិមីស្ទីនបយូទីសំអាចរកទិញបានតាមកន្លែងលក់គ្រឿងសម្អាងទូទាំងប្រទេសកម្មវិធីនេះនាំមកជូនដោយ